ងគោជលប្រាក់លៀនមកពីប្រទេសថៃអូយមិនស្ថានវាក់ដាច់ព្រាត់គោជលម៉ារ៉ាតុងប្រាក់លៀនគុណខ្មែរដល់បង្គោលខៀវគុណថៃផេតណយឌូចៃផតណយឌួងចៃផឬក៏ពីមុនឡើយផេតណយពាកខាខែបាទចង្ការជប់នេះលើដំបូងនៅពេលនេះក៏ធ្លាប់លឺដែរបាទខ្ញុំបាទក៏ធ្លាប់និយាយលេងជាមួយនឹងសួនចានីដែរថាចង់ជួបតែណាប៉ណ្ណេះក៏ជាទូទៅគាត់និយាយថាឲ្យតែកឡូប៉ុនគ្នាប៉ណ្ណេះក៏ដូចជាធ្លាប់ឮគាត់និយាយថាបបាត់ប៉ះភីតណយហ្នឹងក៏ចង់ដឹងបាទពួកភីតណយគាត់វាយបុកគាត់បុកខ្លាំងបាទភីតណយនឹងបងប្អូនបានដឹងបានឃើញថាគាត់ធ្លាប់មកវាយស្រុកខ្មែរច្រើនដងហើយខ្ញុំបាទដឹងរឿងរ៉ាវជីវប្រវត្តិខ្លះៗដែរបាទសម្រាប់ភីតណយទួងចៃផនេះគាត់កូនឡាវបាទគាត់កូនឡាវហើយគាត់កំព្រាឪពុកម្ដាយតាំងតែពីនៅក្មេងតូចតូចបាទតាំងពីនៅកុមារាតូចតូចហើយដល់ពេលគាត់កំព្រាអញ្ចឹងទៅគាត់ក៏មានគ្រូពេលេបាទគ្រូពេលេគ្រូពេលេគាត់យកមកចិញ្ចឹមបាទហើយក្រោយមកទៀតក៏ធំធាត់វ័យតាំងពីតូចតូចមកបាទវ័យតាំងពីអាយុក្រោម10ឆ្នាំមកគាត់វ័យរហូតមកដល់ចុងក្រោយនេះគឺគាត់នៅជាមួយលោកពាកខាខែបាទលោកពាកខាខែហើយគាត់ហ្វឹកហាត់ជាមួយនឹងលោកជូអែលបាទលោកជូអែលអឺលោកជូលេបាទលោកជូលេនៅឯក្លឹបមួយក្លឹបឯកជនរបស់គាត់នៅខេត្តសុរិនប្រទេសថៃអញ្ចឹងការនៅជាមួយលោកជូលេក៏ជាផ្នែកមួយដែរព្រោះលោកជូលេគាត់ជាជនជាតិបរទេសហើយគាត់ផ្ដល់នូវយុទ្ធសាស្ត្រច្រើនបាទអញ្ចឹងចង់និយាយថាដោយសារតែគាត់ជាក្មេងកំព្រាអញ្ចឹងម្ល៉េះហើយគឺគ្រូបដាលនៅស្រុកថៃស្រឡាញ់គាត់ច្រើនបាទមានតែលោកពេលេលោកពេតណយលោកថាវិនលោកជូលេផងអញ្ចឹងនេះរឿងរ៉ាវខ្លះខ្លះដែលខ្ញុំបាននិយាយថាគឺឈាមជ័រដើមគាត់គឺឡាវបាទប៉ុន្តែគាត់មកនៅស្រុកថៃតាំងពីក្មេងនេះរឿងពេតណយគឺបាទដើមវុតញែកនេះគឺបានទាន់ហេតុការបាទងាយឲ្យមានខុសឆ្គងលើការថែមថយកីឡាករបានទេឥឡូវយើងទៅមើលតែម្ដងបាទទឹកទី1វគ្គប្រៃព្រាត់អ្នកឈ្នះបាន4លានអ្នកចាញ់បាន2លានបូកថ្លៃខ្លួនជុំទី1បកគលក្រហមសួនចាន់នីរបស់កម្ពុជាបកគលជាភេតណយឌួងចៃផរបស់ថៃមុននេះបន្តិចភេតណយបានទទួលជ័យជំនះដោយមន្តឯកឆាន់លើគីមបូរ៉ាបាទដែលធ្វើឲ្យបងប្អូនខ្លះក៏អត់សូវសប្បាយចិត្តព្រោះគាត់ឆ្លងគីមបូរ៉ាច្រើនបាទប៉ុន្តែនេះគឺគណៈចក្រមបាទលោកអ្នកដាក់បន្ទុកឯសួតចានីមិនពិបាកទេនៅក្នុងការផ្ដួលកីឡាករភយ៉ាក់ទេបាទដេតភយ៉ាក់ទេដែលធ្វើឲ្យសួតចានីសម្រាកយូរហើយគាត់ជ្រះតាមតឹកអញ្ចឹងក៏កម្លាំងគាត់សល់ពេញច្រើនមើលតែកំពស់កំពស់សួតចានីរៀងខ្ពស់ជាងបន្តិចតែប្រភេទដោយរៀងក្រាស់ជាងបន្តិចវិញទុតជើងក្រោមពីសួតចានីទៅលើភេទដោយពីណយមុននេះត្រូវច្រើនហើយពេលប៉ះគីបូរ៉ានៅពេលដែលគីបូរ៉ាវៃបុកទឹកមួយនោះបាទគាត់ញ៉ែញ៉ែអាយ៉ាបីជើងអីនេះចាំសង្កលឡើងមិនដឹងទេសួនចានីដើរទៅបេះមួយមួយអ្នកឆ្វេងអាយ៉ោយពីណយដួងចៃផោសង្កលហើយសង្កលហើយបាទប៉ះអ្នកលេងផ្លែបុកចាក់ទុតជើងក្រោមសង្កលហើយទុតជើងក្រោមទុតជើងក្រោមអាយ៉ោយពីណយវៃលេងចានហើយសួនចានីជុំទុតចំណងចាប់ជើងចាប់ជើងពេលនោះជាតុបតុលសានតុបតុលជាចាប់បាត់កៃឆ្វេងពេលនោះលុបទៅគុំបន្តិចលើមកវិញព្រាបលៀមពេលនោះលុបចាញ់ឱកាសនៅក្នុងការប្រកួតប្រាក់លៀនគោជលនេះបាទតាំងពីលើកមុនមកសានហើយបាទប៉ះជាមួយបៃសុតតុបទៅសតោដូរដៃតិចដូរដៃបោកលៀមបន្តិចតុបស្ដាំបៃវិញពេលនោះគួរខ្លួនអូជឺចាប់ច្រើនបាទពេលនោះទទួលស្គាល់ថាគាត់ចុកចាប់ច្រើនរបួសក្បាលផងរបួសមុខផងហើយកម្លាំងក៏អស់ច្រើនដែរដោយសារតែប្រគួតជាមួយគីមបូរ៉ាប្រើអស់ច្រើនពេកគាត់ឆ្វេងបាត់កែឆ្វេងពីសួនចានីបាត់កែស្ដាំតិចពេលនោះស្ទុះរត់តែម្ដងស្ទុះរត់រំដោះខ្លួនឥឡូវនេះទ្រាំផុតទឹកមួយហើយសួនចានីវាយហុយហុយក្រៃនេះចាប់ជើងគាត់ជ្រឹបបានអីស្រដីពេលនោះឡើងយោចមួយមួយគាត់យោចពេញតាម
មើលទៅបែបចប់ទឹក5ទេបាទខ្ញុំបាត់ទឹកខ្លួនឯងទេណាបាទគាត់គិតខ្លួនឯងចាំបែបចប់ទឹក5ទេដោយសារពីដោយមើលទៅស្រកទុកកម្លាំងយ៉ាងខ្លាំងហើយតែសួនចាននេះគឺកំពុងតែពេញទំហឹងបាទពេញឃ្លាវខ្លាសោះយ៉ាងចិត្តចិត្តខ្លាំងបាទអាចប្រងសម្រាប់ប្រលៀនជាគោលជលទឹកទី2បាទឥឡូវយើងទស្សនាទឹក2បន្តទៀតរវាងសួនចន្ទនីបង្គោលក្រហមនិងភិតដោយដួងចៃផលបង្គោលគៀវផ្ដាច់ព្រាត់ដើមប្រាក់លៀនគោជុលបាទចាំសួនចន្ទនីមិនជាការបរំច្រើនទេចាប់ជើងបៃកែតាមទៅទៀតទុតកាត់ពីភិតដោយតែសួនចន្ទនីនៅតែកលឹងដើរទៅមុខដដែលទុតឆ្វេងទុតឆ្វេងទៅវិញអាយ៉ាភិតដោយនឹងសម្រួលកំមូលកម្លាំងកំហៃរបស់ខ្លួនបានល្អវាយទៅទុតមកទុតទៅទុតមកចាប់ជើងបែកទុតមកវិញទៀតផងអូយឡើងរជួយខ្លួនបាញ់ទឹកខ្ចាយសួនចន្ទនេះដើរចូលតាមចង្វាក់របស់ខ្លួនពេលនោះគាត់ចេញបាត់កែងពីសួនចន្ទនេះពេលនោះក៏ស្រុតទៅតែម្ដងអញ្ញាកណាលរួបសិនអត់បានទេគាត់មើលសភាពនេះគឺធ្ងន់ធ្ងរណាស់បាទបាត់កែងនេះគឺថាប្រុសស្រីភ្នែកប្រុសស្រីភ្នែកបានដល់ធំណាស់ចេះធ្វើឲ្យសួនចន្ទនេះឈ្នះឲ្យពេលនោះនេះគឺថាត្រឡប់យើងមកមើលបាទគាត់មកជើងបើកដោះខ្លួនចាញ់ដាច់បាទចលោទាត់មួយចាប់បាត់កែងភឹបបាទបាត់បូតបូតនឹងតោងតាជាខាងក្រោមបាទបាត់បូតនឹងតោងតាជាខាងក្រោមក៏ពេលដោយស្រុតទៅតែម្ដងដូច្នេះសួនចាំនេះប្រើពេលតែ3ទឹកទេដើម្បីផ្ដួលថ្ងៃឲ្យសន្លប់2នាក់នេះជារឿងពិតដែលសួនចាំនេះធ្វើបាននៅថ្ងៃទី31ខែមិថុនាឆ្នាំ2018ដើម្បីក្លាយជាម្ចាស់ប្រាក់លៀនជើងឯកម៉ារ៉ាតុងគោជុលនៅក្នុងសប្តាហ៍នេះ3ថឹក3ទឹក8ថៃស្លាប់2 3ថឹក3ថៃស្លាប់2នាក់សួតចានីបាទទស្សនិកជនជាទីមេត្រីការប្រកួតដំណើរការត្រឹមតែ2ទឹកតែប៉ុណ្ណោះតាមរយៈការបោះបង់ការប្រកួតរបស់ដៃគូជ័យជំនះនឹងក្លាយជាម្ចាស់ប្រាក់លានប្រចាំសប្តាហ៍បានទៅលើកីឡាករគុណខ្មែរសួនចន្ទនីក៏សុំតំណាងបាទរបស់ខាងកូជុលនិង CNC ផ្ដល់ជារង្វាន់ប្រាក់លានដល់កីឡាករដែលទទួលបានជ័យលាភីគឺ4លានរៀលដល់ទៅកីឡាករបង្គោលក្រហមសួនចន្ទនីក៏ដូចជាទឹកប្រាក់2លានរៀលដល់ជើងឯករងគឺកីឡាករថៃផេតណយឌួងចៃផសូមអបអរសាទរបាន